ស្ត្រីមេផ្ទះគ្រប់រូបធ្វើម្ហូបរាល់ថ្ងៃហើយតែងតែចង់សាកនៅអ្វីដែលថ្មីដូចថ្ងៃនេះអញ្ចឹងបងប្អូនខ្ញុំសាកល្បងមកចៀនពងទាដោយរៀបចំបន្លែចេញជារូបផ្កាបងប្អូនហើយជោគជ័យហើយធ្វើតែម្ដងសោះជៀនហើយអត់ចង់ញ៉ាំទេបងប្អូនចង់តែអង្គុយមើលបាទរបៀបធ្វើមានកលឹងបន្តិចដែរដោយដាក់ឆ្នាំងឬក៏ខ្ទះលើភ្លើងឲ្យក្តៅហើយបិទភ្លើងវិញដាក់ប្រេងឆាចូលប្រេងហ្នឹងបងប្អូនដាក់បន្តិចបន្តិចបានហើយកុំដាក់ច្រើនដូចខ្ញុំរៀបពេញប៉ោះហើយយកដបមកបឺតពងទាយកតែពងក្រហមមកដាក់ចំកណ្ដាលពេញប៉ោះដែលយើងរៀបហើយពងសដែលនៅសល់ខ្ញុំចាក់ជុំវិញវាធ្វើដូចជាបរិវេណជុំវិញផ្កាបន្ថែមជីនាងវងធ្វើជាតង់និងស្លឹកផ្កាទុកឲ្យពងទាឆ្អិនតិចតិចហើយយើងបើកភ្លើងតិចតិចវិញក្របឲ្យជិតបងប្អូនចង់បានជាប់ភ្នៅក៏បានចង់បានឆ្អិនខ្លាំងក៏បានរួចរាល់ហើយបងប្អូនមើលមើលទំនងណាស់តែដោយសារតែឆ្នាំងរបស់ខ្ញុំជាប់អញ្ចឹងខ្ញុំអត់អាចចាក់ដាក់ចានបានទេមានតែញ៉ាំក្នុងឆ្នាំងតែម្ដងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់មិនដែរសម្រាប់ការជៀនពងទារបស់ខ្ញុំទទួលយកបានអត់បើទទួលយកបានកុំភ្លេច comment ឲ្យមេដៃម្នាក់មួយផងណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ថ្មីម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបប្រចាំថ្ងៃរបស់គ្រូសាស្ត្រខ្ញុំអរគុណជម្រាបលា